ទរទស្សនិកជនជាទីគោរពប្រជាប្រដ្ឋខ្មែរចំនួន7នាក់ដែលត្រូវអាជ្ញាធរថៃចាប់ឃុំឃាំងរយៈពេល2ឆ្នាំពីបទលួចឆ្លងដែនខុសច្បាប់ដើម្បីកាប់ដើមក្រញូងនៅក្នុងទឹកដីថៃនាថ្ងៃទី5ខែធ្នូឆ្នាំ2018ត្រូវបានអាជ្ញាធរថៃបញ្ជូនមកឲ្យអាជ្ញាធរកម្ពុជាវិញតាមច្រកអានសេះស្ថិតក្នុងស្រុកចំខ្សាន់ខេត្តព្រះវិហារនេះបើតាមការបញ្ជាឲ្យដឹងពីមន្ត្រីទំនាក់ទំនងព្រំដែនច្រកតំបន់អានសេះបានថ្លែងប្រាប់ភ្នាក់ងារព័ត៌មានញូវឲ្យដឹងនៅថ្ងៃដដែលនេះប្រជាប្រដ្ឋខ្មែរចំនួន7នាក់ដែលអាជ្ញាធរថៃចាប់ឃុំឃាំងរយៈពេល2ឆ្នាំពីបទឆ្លងដែនខុសច្បាប់ដើម្បីទៅកាប់ឈើក្រញូងនៅក្នុងទឹកដីថៃនាថ្ងៃទី5ខែធ្នូឆ្នាំ2018ត្រូវបានអាជ្ញាធរថៃបញ្ជូនមកឲ្យអាជ្ញាធរកម្ពុជាវិញតាមច្រកអានសេះស្ថិតនៅក្នុងស្រុកចំខ្សាន់ខេត្តព្រះវិហារមន្ត្រីទំនាក់ទំនងព្រំដែនច្រកអានសេះបានថ្លែងប្រាប់ភ្នាក់ងារព័ត៌មាន Fresh News ប្រចាំខេត្តព្រះវិហារឲ្យដឹងនៅថ្ងៃទី6ខែធ្នូឆ្នាំ2018ថាប្រជាប្រដ្ឋខ្មែរទាំង7នាក់ត្រូវបានអាជ្ញាធរថៃចាប់ខ្លួនកាលពីថ្ងៃទី4ខែធ្នូឆ្នាំ2016កន្លងទៅស្ថិតនៅក្នុងភូមិសាស្រ្តស្រុកណាំខុនខេត្តឧបុនប្រទេសថៃពីបាត់លួចឆ្លងព្រំដែនខុសច្បាប់ចូលកាប់ឈើក្រញូងតាមចំណុចប្រលានតាតុមនៅក្នុងភូមិសាស្រ្តភូមិឈើទៀលកងស្រុកចំខ្សាន់ខេត្តព្រះវិហារបើកាត់ថ្ងៃដែលអាជ្ញាធរថៃធ្វើការដោះលែងមកវិញគឺប្រជាប្រដ្ឋខ្មែរទាំង7នាក់នេះជាប់ឃុំឃាំងក្នុងម្នាក់2ឆ្នាំមកហើយមន្ត្រីដដាលបានបន្តថាបរិវត្តខ្មែរទាំង7នាក់នេះរួមមាន1ឈ្មោះសុរ៉នភេទប្រុសអាយុ44ឆ្នាំ2ឈ្មោះកៅយុទ្ធភេទប្រុសអាយុ36ឆ្នាំអ្នកទាំងពីរខាងលើនេះរស់នៅភូមិឈើទៀលកងឃុំចំខ្សាន់ស្រុកចំខ្សាន់ខេត្តព្រះវិហារ3ឈ្មោះខន PX ភេទប្រុសអាយុ18ឆ្នាំ4ឈ្មោះអៀងឯកភេទប្រុសអាយុ25ឆ្នាំ5ឈ្មោះយ៉នរិមសុកភេទប្រុសអាយុ56ឆ្នាំអ្នកទាំង3អ្នកនេះរស់នៅភូមិចំខ្សាន់ឃុំចំខ្សាន់ស្រុកចំខ្សាន់ខេត្តព្រះវិហារ6ឈ្មោះយៀងកៅភេទប្រុសអាយុ29ឆ្នាំនិង7ឈ្មោះតិតសៀភេទប្រុសអាយុ34ឆ្នាំឈ្មោះទាំង2អ្នកនេះរស់នៅភូមិសង្កែឃុំសង្កែ1ស្រុកឆែបខេត្តព្រះវិហារបន្ទាប់ពីធ្វើការអប់រំណែនាំរួចសមត្ថកិច្ចទំនាក់ទំនងព្រំដែនច្រកតំបន់អានសេះបានឲ្យអវិលត្រឡប់ទៅផ្ទះវិញរៀងៗខ្លួនដើម្បីជួបជុំក្រុមគ្រួសារនិងសាច់ញាតិសេវាអេសលីដាយូនីធីតនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវាអេសលីដាយូនីធីតនចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ក្លែងក្លាយប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត